សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមកដោះស្រាយចំណោទនៅក្នុងមេរៀនទី10វិធីបូកនិងវិធីដកពភាគចំណោទលេខ22បាទយើងអានចំណោទទាំងអស់គ្នាបាទក្នុងពិធីបុណ្យ3ថ្ងៃបូណាបានលក់អាវយឺតអស់ពាក់កណ្ដាលនៅថ្ងៃទី1នៅថ្ងៃទី2លក់អស់ពាក់កណ្ដាលនៃអាវដែលនៅសល់និងនៅថ្ងៃទី3លក់អស់ពាក់កណ្ដាលនៃអាវដែលនៅសល់ពីថ្ងៃទី2ហើយនៅសល់អាវ4តើបូណាមានអាវសរុបប៉ុន្មានសម្រាប់លក់បាទអញ្ចឹងបងប្អូនទាំងអស់គ្នាយើងអានចំណោទឲ្យយល់តើគេចង់បានអីសិនទើបយើងអាចធ្វើការដោះស្រាយទៅត្រូវទៅនឹងប្រធានរបស់គេបាទតើឥឡូវយើងចាប់ផ្ដើមដោះស្រាយទាំងអស់គ្នារកចំនួនអាវទាំងអស់តើយើងរកចំនួនអាវទាំងអស់ដែលគេចង់ដឹងថាតើអាវរបស់យើងទាំងអស់ហ្នឹងគឺមានចំនួនប៉ុន្មានអាវដែលបូណាលក់ណាដំបូងគឺយើងត្រូវរកប្រភេទដែលតាងឲ្យអាវនៅ4មានន័យថាអឺមានន័យថាអាវរបស់យើងនៅសល់នេះអាវរបស់យើងដែលនៅសល់ហ្នឹងគឺ4អាវអញ្ចឹងអឺបងប្អូនទាំងអស់គ្នាត្រូវរកប្រភេទដែលតាងឲ្យអាវនៅសល់4នឹងសិនអញ្ចឹងយើងរកមកយើងរករកប្រភេទតាងអាវនៅសល់4អញ្ចឹងសេថាថ្ងៃទី1លក់អស់ពាក់កណ្ដាលអញ្ចឹងមានន័យថាពាក់កណ្ដាលប្រភេទទាំងអស់គឺ1លក់អស់ពាក់កណ្ដាលគឺលក់អស់1លើ2ហើយបន្តមកទៀតគឺនៅអឺថ្ងៃទី2ថ្ងៃទី2ថ្ងៃទី2លក់អស់ពាក់កណ្ដាលនៃអាវដែលនៅសល់ហ្នឹងអញ្ចឹងគឺ1លើ2នេះត្រូវលក់អស់ពាក់កណ្ដាលទៀតអញ្ចឹង1លើ2លក់អស់ពាក់កណ្ដាលត្រូវចែក2ទៀតហ្នឹងគឺស្មើទៅនឹង1លើ4តែមកទៀតគឺថ្ងៃទី3ថ្ងៃទី3អាវដែលនៅសល់ពីថ្ងៃទី2លក់អស់ពាក់កណ្ដាលទៀតគឺ1លើ4ហ្នឹងត្រូវចែកជា2ទៀតចែកប្រភេទទៅគុណ2បើយើងចែកយកគុណនឹង2មានន័យថាប្រភេទយើងទៅគុណ2អញ្ចឹងវាស្មើនឹង1នៅលើ8យកប្រភេទទាំងអស់ប្រភេទទាំងអស់របស់យើងគឺ1ដកនឹងប្រភេទថ្ងៃទី1ចាញ់យើងដាក់វងកញ្ចក់គឺ1លើ2បូកនឹងប្រភេទនៃថ្ងៃទី2គឺ1នៅលើ4បូកនឹងប្រភេទនៃថ្ងៃទី3គឺ1នៅលើ8ដោយសារតែអានេះគឺយើងបូកចូលគ្នាថ្ងៃទី1បូកថ្ងៃទី2បូកថ្ងៃទី3ឃើញអាវដែលលក់ទាំង3ថ្ងៃហើយហើយតមកទៀតគឺយើងយកប្រភេទទាំងអស់លេខ1នេះគឺជាប្រភេទទាំងអស់ទៅដកនឹងអឺថ្ងៃដែលលក់ទាំង3ហ្នឹងអញ្ចឹងយើងតម្រូវពាក្យបាញ់សិនមកស្មើនឹង1សរសេរមកវិញអឺ1លើ2 1លើ4និង1លើ8ភាគបែងរួមវាគឺ1លើ8អញ្ចឹងអានេះគឺយើងគុណនឹង4តម្រូវភាគបែងរួមណាអញ្ចឹងវាស្មើទៅនឹងអឺស្មើទៅនឹងអានេះ2នេះត្រូវគុណនឹង4ខាងលើក៏ត្រូវគុណនឹង4ដែរ1គុណ4ស្មើ4 4នៅលើ8បូកនឹង1នេះគុណនឹង2ព្រោះ4នេះត្រូវគុណនឹង2มันស្មើ8អញ្ចឹង1គុណ2ដែរស្មើ2នៅលើ8បូកនឹង1នៅលើ8អញ្ចឹងបន្តមកទៀតគឺបងប្អូនធ្វើការបូកវាមកស្មើ1ដកនឹងអានេះ4បូក2 6បូក1 7ភាគបែងរួមរក្សាទុកនៅដដែលយើងបូកតែភាគយកទេស្មើនឹង7នៅលើ8យើងយកប្រភេទទាំងអស់ដកនឹងប្រភេទទាំង3ថ្ងៃអានេះគឺជាប្រភេទទាំង3ថ្ងៃដែលបូណាគាត់លក់អាវបានអញ្ចឹង ប្រភេទទាំងអស់យើងគឺវាស្មើនឹង1អញ្ចឹងយើងយក1ដកប្រភេទ3ថ្ងៃនឹងមកគឺយើងតម្រូវភាគបែងសិនស្មើនឹងអានេះគុណនឹង8វាស្មើនឹង8ដក7នៅលើភាគបែងរួមរបស់វាគឺ8អញ្ចឹងបងប្អូនដកមក8ដកនឹង7វាស្មើទៅនឹង1នៅលើ8អញ្ចឹងប្រភេទតាំងឲ្យនេះប្រភេទតាំងឲ្យអាវនៅសល់4ហ្នឹងគឺ1លើ8អញ្ចឹង1លើ8មានថាអង្កត់របស់យើងហ្នឹងគឺវាមាន8អង្កត់អញ្ចឹងបងប្អូនគូសជាអង្កត់យើងគូសបន្ទាត់មួយឥឡូវយើងគូសពីក្រោយមកវិញមកកន្លាយើងយកមកអង្កត់ទៅ1 2 3 4 5 6 7 8តែចំណុចនេះគឺយើងវារឿងស្ទើកលាសភៅបាទមានន័យថាមួយអង្កត់របស់យើងហ្នឹងគឺវាស្មើទៅនឹង4អាវនេះព្រោះពភាកតាងឲ្យអាវដែលនៅសល់4អាវហ្នឹងគឺវាស្មើនឹង1លើ8អញ្ចឹងមានន័យថាមួយប្រឡោះរបស់យើងហ្នឹងគឺវាស្មើនឹង4អាវអញ្ចឹងបងប្អូនរាប់ប្រឡោះអង្កត់របស់យើងមកវាមាន8អង្កត់1 2 3 4 5 6 7 8អញ្ចឹងក្នុងមួយប្រឡោះវាមាន4អាវអញ្ចឹង8ប្រឡោះវាមានប្រមាណអាវ8ប្រឡោះគឺវាមានចំនួន32អាវមួយប្រឡោះនេះគឺ4 4ទាំងអស់មួយប្រឡោះនេះគឺ4អាវអញ្ចឹងយើងយក4អាវដែលនៅសល់4នឹងគុណនឹង8អញ្ចឹងវាស្មើទៅនឹង32អាវអាវទាំងអស់គឺមានចំនួន32អាវណាអញ្ចឹងខាងនេះបងប្អូនអាចធ្វើការសរសេរមកសរសេរថាប្រភេទទាំងអស់1ដកឲ្យ4នៅលើ8បូកនឹង2នៅលើ8បូកនឹង1នៅលើ8ស្មើនឹងប៉ុន្មានគឺស្មើទៅនឹងចម្លើយចុងក្រោយគឺស្មើនឹង1នៅលើ8អង្កត់បន្ទាប់មកទៀតគឺយើងយកចំនួនភាគបែងរបស់វានេះ8នេះទៅគុណនឹងអាវដែលយើងនៅសល់ពីព្រោះអាវយើងនៅសល់4ហើយប្រភេទដែលតាំងឲ្យអាវនៅសល់4ហ្នឹងគឺវា8ហើយចំនួនអង្កត់របស់យើងគឺ8មានន័យថា1ភាគនឹង8អង្កត់សរុបទាំងអស់គឺមានតែ8ទេ1 2 3 4 5 6 7 8ចឹងយើងបាន8គុណនឹង4ស្មើនឹង32អាវចឹងយើងឆ្លើយថាឆ្លើយថាបូណាមានអាវទាំងអស់ចំនួនប្រមាណបងប្អូនគឺ32អាវគូបន្ទាត់មួយមកចម្លើយចុងក្រោយចំណោទរបស់យើងនេះគឺបានមកដល់ទីបញ្ចប់ហើយបាទ សូមបងប្អូនជួយចុច Subscribe និង Like នៅ Channel របស់លោកគ្រូម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដល់លោកគ្រូក្នុងការធ្វើមេរៀនបន្តទៀតបាទសូមអរគុណ។